តើនឹងមានរឿងអ្វីកើតឡើងប្រសិនបើតកនៅលើផែនដីត្រូវរលាយទាំងស្រុងយោងតាមរបាយការណ៍របស់អង្គការ NASA នៅក្នុងឆ្នាំ2024នេះដែនតកដែលគ្របដណ្ដប់នៅតំបន់អាតិចបានថយចុះមកនៅត្រឹម 15.65 លានគីឡូម៉ែត្រការ៉េដែលនេះគឺជាការរលាយខ្លាំងនិងធ្លាក់ចុះស្ដាំបំផុតក្នុងរយៈពេលប្រហែលជា50ឆ្នាំចុងក្រោយនេះនៅក្នុងពេលដែលក្រុមនៃវិទ្យាសាស្ត្របានព្រមានថាពិភពលោកកំពុងតែស្ថិតនៅក្នុងគ្រោះថ្នាក់ពីការប្រែប្រួលអាកាសធាតុនៅលើផែនដីដែលនាំឲ្យមានតកករលាយកាន់តែខ្លាំងវីដេអូនេះនាំមកជូនដោយវាបណ្ដំដាល Breakout of Comfort Zone បង្រៀនដោយអគ្គនាយកជាតិទាំងហួររយៈពេល3ថ្ងៃតាមកម្មវិធី Zoom Meeting ពីថ្ងៃទី3ដល់ថ្ងៃទី5ខែឧសភាឆ្នាំ2024ពីម៉ោង7កន្លះល្ងាចរហូតដល់ម៉ោង11យប់សូមរន់ឡើងចុះឈ្មោះតាម Telegram ដែលមានដាក់ជូននៅក្នុង Caption នៃវីដេអូពីព្រោះសេកាកាមទទួលយកត្រឹមតែ100នាក់តែប៉ុណ្ណោះតើនឹងមានរឿងអ្វីកើតឡើងប្រសិនបាតកោនៅតំបន់ប៉ូលទាំង2និងនៅលើកោះ Greenland ត្រូវរលាយទាំងស្រុងការរលាយតកនៅលើផែនដីគឺជារឿងគ្រោះថ្នាក់ធម្មផលមួយដែលនាំឲ្យដាច់ពូជមនុស្សនៅលើផែនដីបានមិនចាំបាច់និយាយអំពីសង្គ្រាមនុយក្លេអ៊ីននោះទេនៅលើផែនដីរបស់យើងតកដែលមានចំនួនច្រើនបំផុតនោះគឺនៅតំបន់ប៉ូលភាគខាងត្បូងតំបន់នេះមានតករហូតដល់ 90% នៃតកទាំងអស់ដែលស្ថិតនៅលើផែនដីរបស់យើងអង់តាទិចក្រុនដាប់ទៅដោយតកដែលមានកម្រាស់ជាមធ្យមរហូតដល់ទៅ 2133 ម៉ែត្រឬក៏ជាង 2 គីឡូម៉ែត្រចុះទៅក្រោមប្រសិនបានតកនៅតំបន់អាតិចតែមួយត្រូវលេខទាំងស្រុងនោះកម្រិតនីវ៉ូទឹកសមុទ្រនឹងកើនឡើងដល់ទៅកម្ពស់61ម៉ែត្រកំណើនកម្ពស់កម្រិតនីវ៉ូទឹកសមុទ្រចំនួន61ម៉ែត្រនេះនឹងធ្វើឲ្យប្រទេសជាច្រើននៅលើផែនដីត្រូវលិចលង់ចូលទៅក្នុងបាតសមុទ្រប៉ុន្តែការរលាយទាំងស្រុងនៃតកនៅតំបន់នេះមិនងាយនឹងកើតឡើងទេឬក៏វាអាចកើតឡើងដែរប៉ុន្តែត្រូវចំណាយពេលរហូតដល់ទៅរាប់ពាន់ឆ្នាំឬក៏ម៉ឺនឆ្នាំទៅមុខទៀតពីព្រោះថានៅក្នុងពេលបច្ចុប្បន្ននេះតាមអ្នកវិទ្យាសាស្ត្រសីតុណ្ហភាពជាមធ្យមនៅតំបន់អង់តាទិចឬក៏ប៉ូលខាងត្បូងនោះគឺដក37អង្សាសេនៅក្នុងសីតុណ្ហភាពប៉ុណ្ណេះទឹកកកមិនងាយនឹងរលាយនោះឡើយយ៉ាងណាក៏ដោយប្រសិនបើសត្វអូសូនដែលជាសត្វតបការពារផែនដីពីកម្ដៅនៃព្រះអាទិត្យនោះត្រូវបានបំផ្លាញនេះមានន័យថាកម្ដៅនៅលើផែនដីអាចនឹងកើនឡើងលឿនជាងនេះហើយសីតុណ្ហភាពនៅតំបន់អង់តាទិចនឹងកាន់តែក្តៅជាងនេះដែលនាំឲ្យទឹកកករលាយកាន់តែលឿនរីឯនៅប៉ូលមកខាងទៀតនៃផែនដីក៏មានតកច្រើនកុសមដែរគឺនៅក្នុងមហាសមុទ្រអាតិចប៉ុន្តែតាមការសិក្សារបស់អ្នកវិទ្យាសាស្ត្រការរលាយតកនៅតំបន់អាតិចនេះមិនសូវជាផ្ដល់ផលអវិជ្ជមានខ្លាំងឬក៏នាំឲ្យមានកំណើននីវ៉ូទឹកសមុទ្រខ្លាំងដូចជាប៉ូលខាងត្បូងនោះឡើយកន្លែងដ៏សំខាន់មួយទៀតដែលការរលាយតកអាចនាំឲ្យមានផលប៉ះពាល់ខ្លាំងនោះគឺនៅលើកោះ Greenland នៅលើកោះ Greenland មានតកដែលមានកម្រាស់ជាមធ្យមប្រមាណជា7ម៉ែត្រអ្វីបាកោះ Greenland នេះមានបរិមាណទឹកកកតិចជាងតំបន់ប៉ូលភាគខាងជើងឬក៏មហាសមុទ្រអាតិចក៏ប៉ុន្តែ Greenland មានទីតាំងនៅក្បែរខ្សែអេក្វាទ័រជាងមហាសមុទ្រអាតិចដែលរឿងនេះនាំឲ្យកោះ Greenland ទទួលរងនៃសីតុណ្ហភាពក្តៅជាងតំបន់ប៉ូលភាគខាងជើងហើយក៏នាំឲ្យទឹកកកនៅលើកោះនេះងាយនឹងរលាយផងដែរយោងតាមរបាយការណ៍របស់អ្នកស្រាវជ្រាវមកពីសាកលវិទ្យាល័យទីក្រុងឡុងនិងទីក្រុង Edinburgh បានដឹងថាការរលាយទឹកកករួមបញ្ចូលគ្នារវាងតំបន់អង់តាទិចហើយនិងកោះ Greenland នឹងនាំឲ្យកម្រិតនីវ៉ូទឹកសមុទ្រកើនឡើងចំនួន 12% ម្យ៉ាងមួយទៀតដោយសារតែធរការនៅលើផែនដីមានការប្រែប្រួលខ្លាំងសីតុណ្ហភាពបានកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំដែលនាំឲ្យមានការប្រែប្រួលកម្រិតនីវ៉ូទឹកសមុទ្រដោយសារតែការរលាយទឹកកកនៅតំបន់ប៉ូលនិងកោះ Greenland ដោយសារតែបញ្ហានេះប្រទេសមួយចំនួនដែលស្ថិតនៅលើដែនកោះឬជាប់ជាមួយនឹងមហាសមុទ្រត្រូវបានអ្នកវិទ្យាសាស្ត្រព្យាករថាអាចនឹងរលាយបាត់លិចចូលទៅក្នុងមហាសមុទ្រនៅកំឡុងពេលពី50ឆ្នាំទៅ100ឆ្នាំខាងមុខនេះតួយ៉ាងដូចជាប្រទេសម៉ាល់ឌីវប្រ
រទេសស៊ីឈែលីមួយផ្នែកនៃប្រទេសវៀតណាមប្រទេសគិរីបាទីប្រទេសសាម៉ូប្រទេសតូវ៉ាលូប្រទេសហ្វីជីប្រទេសវ៉ាណូតូប្រទេសកោះម៉ាសល់និងប្រទេសកោះសូឡូមុនជាដើមវីដេអូនេះនាំមកជូនឲ្យវាបណ្ដំដាល Breakout of Comfort Zone បង្រៀនដោយអកញ្ញាចិត្តទាំងហួររយៈពេល3ថ្ងៃតាមកម្មវិធី Zoom Meeting ពីថ្ងៃទី3ដល់ថ្ងៃទី5ខែឧសភាឆ្នាំ2024ពីម៉ោង7កន្លះល្ងាចរហូតដល់ម៉ោង11យប់សូមរួមរាល់ឡើងចុះឈ្មោះតាម Telegram ដែលមានដាក់ជូននៅក្នុង Caption នៃវីដេអូពីព្រោះសេកាកម្មទទួលយកត្រឹមតែ 100 នាក់តែប៉ុណ្ណោះ